ាមតេបអង្រួនបេះដូងភាគទី6មែនហើយខ្ញុំចង់សួរលោកនិយាយមកលោកប្រាប់ថាម៉េចខែចិត្តខ្ញុំមានច្រឡំឬអត់មិនសោកសឹកសួរបែបនេះប្រាប់មិនខែមានអារម្មណ៍ថាគេតាមញាយខ្ញុំតាំងពីតើខ្ញុំទៅផឹកកាហ្វេគេក៏មិនមកនិយាយជាមួយខ្ញុំទៀតមិនបានបបួលខ្ញុំញ៉ាំបាយហើយក៏មិនបានមានទឹកពីថាចូលចិត្តខ្ញុំអីបន្តិចគឺច្បាស់ហើយព្រឹកគ្មានអ្នកណាដឹងថានាងបាយពីសង្សារនឹងណាអេនាងក្រមំភាំងមុននឹងមានអារម្មណ៍ដូចម៉េចបាក់ទូលាយនឹកគិតបានភ្លាមមិនហើយរឿងដល់ខ្ញុំបាយពីចេះខ្ញុំមិនតាន់បានប្រាប់មិត្តរួមការងារទាំងអស់មិននឹងតែថាវាអាចជាមូលហេតុនេះមែនឬមែនគ្រប់គ្នាសន្យល់ថានាងជិតរៀបការជាមួយសង្សារទៅគ្មានអ្នកណាហ៊ានមកញ៉ែគេដឹងមូលហេតុយូរហើយព្រោះវិញ្ញាណរបស់គេហោះទៅហោះមកនៅក្នុងនេះរាល់ថ្ងៃអ្នកណាមិនតាំងចិត្តធ្វើការអ្នកណាលួចខ្ជិលអ្នកណាខ្លះលួចនន្ទាគេឯងគេដឹងទាំងអស់នាងសាបសាបស្ាយឬនេះឲ្យគ្រប់គ្នាដឹងទាំងអស់ជឿខ្ញុំអ្នកដែលចង់ញ៉ៃមិនបានមានតែម្នាក់នាងក្រមុំមើលគេដល់ការសង្ស័យលោកនិយាយមែនទេគ្មានទំនុកចិត្តចំពោះខ្លួនឯងទេឬយ៉ាងម៉េចខ្ញុំមិនបានគ្មានទំនុកចិត្តតែក្នុងក្រុមហ៊ុននេះខ្ញុំមិនមែនជាស្រីស្អាតលើគេស្រីស្រីមានមន្តស្នេហ៍ច្រើនកកកមិនតតឹងអីបន្តិចទេខ្សែភ្នែកមនុស្សប្រុសខុសពីមនុស្សស្រីនាងក្រាន់តែធ្វើឲ្យគ្រប់គ្នាដឹងថាពេលនេះនាងគ្មានសង្សារអ្នកដែលចង់ញ៉ៃនឹងបានដើរចូលមកគេមិនបាននិយាយផ្ដេសផ្ដាសគ្មានអ្នកណាដឹងថាគេមានរូបរាងនៅក្នុងក្រុមហ៊ុននេះមិត្តរួមការងារដែលជាបរិសុទ្ធនៅលាវមិនតិចដែលចាប់អារម្មណ៍ជីណាគេជាមនុស្សប្រុសតែងតែដឹងច្បាស់ថាជីណាតាក់ទាញប្រុសប្រុសត្រង់ណាមុខមាត់ដែលស្អាតជាចំណុចមួយក្នុងចំណោមភាពលេចធ្លោរបស់ជីណាតាអ្វីដែលតាក់ទាញពិតប្រាកដគឺចរិតទន់ភ្លន់គួរឲ្យស្រឡាញ់ទោះជានៅជាមួយត្រឹមមួយខែតែក៏នៅជាមួយគ្នារាល់ថ្ងៃធ្វើឲ្យគេទទួលដឹងពីភាពគួរឲ្យស្រឡាញ់និងមានទឹកចិត្តរបស់នាងកាន់តែមិនបាច់និយាយដល់មិត្តរួមការងារប្រុសប្រុសអស់នោះទើបអំឡងពេលខើចិត្តបំផុតនាងក៏មិនអោយអារម្មណ៍របស់ខ្លួនឯងប៉ះពាល់ដល់អ្នកផ្សេងរឿងវឹកមុខស្អាតនៅតែមានស្នាមញញឹមជានិច្ចនាងជាមនុស្សស្រីដែលព្រមលេបការឈឺចាប់ទុកក្នុងចិត្តតែមិនព្រមអោយវាសាងការលំបាកដល់អ្នកដទៃនិងជួយចិត្តលះបង់ដើម្បីអ្នកដទៃមនុស្សស្រីដូចជានាងក៏ធ្វើឲ្យគេញាប់ញ័រដូចគ្នានៅជាមួយទាំងថ្ងៃទាំងយប់គេតាំងតែដឹងច្បាស់ពីចំណុចគួរឲ្យស្រឡាញ់តែគួរស្ដាយដែលគេនឹងនាងគ្មាននិស័យជាមួយគ្នាពលលើភ្នែករបស់កាមតេបកំឡោះជាភាពសោកសៅមួយម៉ោងតែក៏លាក់ទុកយ៉ាងរហ័សសំត្រឹមតែនាងបានជួបបរិសដែលអាចតបស្នងអ្វីដែលនាងឲ្យបានគេក៏ពេញចិត្តទៅហើយទេសកាឆេញមែងត្រូវនៅថ្ងៃឈប់សម្រាកយូរជីណាស្ពេកបបទុយល្មមចេញពីបន្ទប់ជួលត្រឡប់ទៅផ្ទះ13សំអាតស្មោះសានតាំងពីប្រហៀមភ្ញាក់ពីដេកជីណារវល់មិនដកដៃនាងជាកូនស្រីល្អនិងជាបងធំរបស់គ្រួសារប្អូនប្រុសរៀននៅមហាវិទ្យាល័យឆ្នាំទី4ប្អូនស្រីឆ្នាំទី3នាងមមាញឹកនឹងការរៀបចំក្រដាសមាសក្រដាសប្រាក់និងរបស់សានប្រេនមាត់ក៏បញ្ជាប្អូនប្រុសបងប្អូនស្រីនៅក្នុងពេលតែមួយអមួយទៅទុកខត្រូវយកក្រដាសមាសក្រដាសប្រាក់និងផ្កាឈូកដាក់ថង់ចំណែកអាទីទៅយកផ្លែឈើនំពៀនិងភេសជ្ជៈដាក់ឡានហេឆ្នាំនេះគឺត្រូវបញ្ញាទៅសម្អាតស្មោះសានទៀតហើយមិនរាល់ឆ្នាំត្រូវរវល់នឹងការសម្អាតស្មោះសានបែបនេះដែរនេះប្អូនប្រុសនិងប្អូនស្រីធ្ងុយធ្ងរសម្រាប់ផ្ទះត្រកូលគួនរបស់ពួកគេការសម្អាតស្មោះសានជារឿងធំដោយសារត្រកូលគួនមានសាច់ញាតិច្រើន
ដូច្នេះហើយទើបស្មោះសានបពាក្យបរោះក៏ច្រើនតាមនឹងដែរបើមានពេលត្អូញត្អែណាស់ក៏យកពេលរហ័សធ្វើការល្អជាងជីណាទឿនប្អូនទាំងពីរដល់ការចិនឆ្អិនលោកប៉ាគួនដល់ដើរចូលមកក្នុងផ្ទះក៏សួរនាំម៉ាក់តណាក៏ពឹងរវល់នៅផ្ទះបាយប៉ាឆ្នាំនេះយើងត្រូវសម្អាតប្រមាណកន្លែងកូនប្រុសតាមួយរបស់គ្រួសារសួរប៉ាក៏មិនដឹងច្បាស់ដែរត្រូវសួរម៉ាក់ហើយពេលនោះម៉ាក់គួនដើរចេញពីផ្ទះបាយរួចរាល់ហើយនៅមិនក៏មិនតាន់លើកអីវ៉ាន់ដាក់ឡានទៀតអូសំឡាញ់ថ្ងៃនេះយើងត្រូវសម្អាតប្រមាណកន្លែង5អោះច្រើនដល់ថ្នាក់នោះផងឆ្នាំនេះមានស្មោះសានតាទួតមួយកន្លែងទៀតថែមទាំងដល់វេនយើងត្រូវសម្អាតស្មោះសានតាទួតតែអ៊ំស្រីលោកពូនិងមីងថ្លៃទៅជួបគ្នានៅទីនោះយើងឆាប់ទៅក្រែងយឺតម៉ាក់គួនចេញមកជាប្អូនប្រុសនិងប្អូនស្រីដែរនៅត្រេតត្រតក៏ដើរទៅលើកអីវ៉ាន់ដាក់ឡានព្រមទាំងរអ៊ូរតាំផ្លែកផ្ទះនេះត្រូវសម្អាតស្មោះសានច្រើនដល់ថ្នាក់នេះឬនេះហើយបើដាក់អង្គុយលើសឡុងមើលអ្នកផ្ទះត្រកូលគួនដើរទៅដើរមកជីណារៀបចំផ្កាស្រស់ធូបទៀនបណ្ដាខ្សឹបតបគេបណ្ដាដើមឡើយសម្អាតតែ3កន្លែងតែឆ្នាំមុនប្អូនប្រុសតាខូចទៅថែមមួយកន្លែងទៀតចំណែកស្មោះសានតាទូតគ្រប់គ្នាត្រូវដូរវេនគ្នាសម្អាតហើយឆ្នាំនេះក៏វិលមកដល់ផ្ទះយើងល្មមផ្ទះនាងមានញាតិច្រើនដល់ហើយណោះមែនធ្វើមិនបានទេនាងញាក់ស្មាយកផ្កាស្រស់និងថងក្រដាស់មាសក៏ដាស់ប្រាក់ទៅដាក់ក្នុងឡានហាវើតក៏តាមទៅដែរប្អូនប្រុសនេះក៏ពឹងមានស្នេហាហាមែនឬខ្ញុំមើលដឹងជីណានឹកឃើញភ្លាមអាចារ្យតាកាលមុនគេមកផ្ទះមិនឃើញខ្ជិលដាក់ថ្នាក់នេះតើលើកនេះគិតតារអ៊ូរតាមមុននេះនៅប៉ាពីថានៅមហាវិទ្យាល័យមានការងារច្រើនគ្មានពេលមកផ្ទះតាមពិតរវល់នៅជាមួយសង្សារនេះឯងប្អូនប្រុសរបស់នាងដែរចូលមកក្នុងផ្ទះល្មមលើកនេះឃើញបងស្រីក៏ដាក់ដង្ហើមធំរអ៊ូទៀតបងស្រីខ្ញុំសុំច្បាប់ថ្ងៃបិបរបបានទេជីណាធ្វើមកកាច់ដាក់មុននឹងថាឲ្យសំច្បាស់ស្អីក្នុងកាបុននៃក្តីស្រឡាញ់ឬបបិបរៈយើងតំណែងតែពេលនេះឬនេះត្រូវតែប្រាប់បបិបរៈដល់ខ្លួនឯងហើយជីណាមិនចាប់អារម្មណ៍ទឹកមុខស្លាំងកាំងរបស់ប្អូនប្រុសហើយដើរចេញទៅតែខ្លាចជាប្អូនស្រីដែលបានលឺនៅត្រង់ទ្វារល្មមដែលមានទឹកមុខភ្ញាក់ផ្អើលអាបងប្រុសមានសង្សារថ្មីហើយឬនោះអឺម៉ាក់បងប្រុសមានសង្សារថ្មីហើយហេតិចតិចឈួតមែនដំបងគិតចង់បាត់រឿងនេះចាប់ពីពេលនេះទៅប្រហែលជាគ្មានហេតុផលដែលអាងថាมันមកផ្ទះទៀតទេតែគួរឲ្យចម្លែកបងស្រីដឹងរឿងនេះបានយ៉ាងម៉េចពេលជញ្ជូនអីវ៉ាន់ដាក់គូតឡាន MPV រួចហើយក្រុមគ្រួសារគួនក៏ធ្វើដំណើរទៅស្មោះសានដើម្បីសំពះដូនតាប្រកាសណាស់ថា Harvard ជាសមាជិកម្នាក់ក្នុងចំណោមអ្នកដែលសាគេមើលជីណាតោះមាត់តោះក៏ជាមួយប្អូនប្អូនដែលភាពរីករាយប្អូនប្រុសតាមរយៈរបស់ផ្ទះកំពុងតែត្រូវគ្រប់គ្នាដេញដោលរឿងសង្សារអ្នកម៉ាក់គួនមានភាពជាម្ដាយល្អចំណែកលោកប៉ាគួនជាស្វាមីស្ដាប់បង្គាប់គេបើកឡានយ៉ាងស្ងៀមស្ងាត់ដែលមានអ្នកម៉ាក់គួនជាអ្នកបង្កប់បញ្ជាពេញមួយផ្លូវគេមានអារម្មណ៍ថាជីណាមានក្រុមគ្រួសារល្អក្រុមគ្រួសារបែបនេះធ្វើគេចំណែនប្អូនប្រុសរបស់នាងប៉ុនលេសាច់ប្អូនស្រីក៏ជាក្មេងរពឹសរស់រាយចំណែកជីណាដែលជាបងស្រីធំដែលមានបុគ្គលិកលក្ខណៈស្ដៀងនិងអ្នកម៉ាក់គួនជាម្ដាយនិងជាភរិយាដែលល្អ Harvard អង្គុយបញ្ជ្រាបយកបាយកាសដល់កក់ក្ដៅនិងរីករាយនៅលើឡានយ៉ាងស្ងៀមស្ងាត់ជួនកាលជីណាក៏ងាកមកញញឹមដាក់គេដឹងថានាងខ្លាចថាគេអបសុកទើបងាកមកជារយៈឲ្យដឹងថានាងមិនបានទុកគេចោលជួងកានាងអាចប៉ះបាត់ភាពតេស្អាតរបស់គេទោះខំបន្លប់តែក៏នៅតែត្រូវនាងចាប់បានដដែលគេចូលចិត្តខ្លាញ់ថានាងល្ងងជាញឹកញាប់
តែជួនកាលនាងក៏សម្ដែងភាពជ្រៀលឆ្លាតចេញមកឲ្យឃើញបន្ទាប់ពីជីណាសេបគប់ជាមួយម៉ៃឃើគេក៏ធូរចិត្តច្រើនព្រោះដឹងថាម៉ៃឃើជាប្រុសចិត្តស្មោះមានទំនួលខុសត្រូវចំណុចនេះធ្វើគេធូរទ្រង់ជួនកាលទោះជាវាធ្វើគេមានអារម្មណ៍ថាបាត់បង់អ្វីមួយយ៉ាងក៏ដោយជីណាក៏កំពុងប្រកែកជាមួយប្អូនប្អូននាងពេលនេះមើលទៅមានពលឹងពលះជាងកាលមុនច្រើនប្រហែលស្នេហាផ្ដោតថាបពុលឲ្យតេដឹងមនុស្សស្រីស្អាតបំផុតពេលមានស្នេហានៅកំឡោះមើលចំហៀងមុខរបស់ជីណាពោវិញ្ញាណរបស់នាងកក់ក្ដៅណាស់កែភ្នែករបស់គេប្រែប្រួលសឹមសឹមជាមុតស្រួយមុននឹងលោកដៃទៅអង្អែសាក់នាងជីណាងាកខ្វាប់ទៅក៏ឃើញហាវើតកំពុងមើលទៅក្រៅបង្អួចហាក់ដូចទទួលដឹងខ្សែភ្នែករបស់នាងក៏ងាកមកមើលមានអីឬនាងក្រមុំក្រវីក្បាលលៀនអណ្ដាតទំនងថាគ្មានអីទេមុននឹងដកខ្សែភ្នែកចេញក្នុងចិត្តក៏គិតថាខ្លួនអញគិតច្រើនទៅបានជាមានអារម្មណ៍ថាបាញ់មិញមានមនុស្សអង្អែសាក់របស់នាងមិនហើយថ្ងៃនេះគ្រូសាអំធំក៏មកដែរសំពាកដូនតាលើកនេះនឹងបានឱកាសបោះបួយសួរតាទួតភ្លាមនោះពេលប្រយោគនេះចេញពីមាត់របស់លោកប៉ាគួនសំឡេងតបទៅទួក៏លន់ឮហ៎មែនឬប៉ាចង់បោះសួរពីអីហាវើក៏ត្រូវទាញចាប់អារម្មណ៍ដូចគ្នាគេក៏ចង់ដឹងត្រកោគួនរបស់ជើងមានសមាជិកច្រើនបបាយគ្នានៅតាមកន្លែងទៀងខ្លួនគ្រប់ពេលទៅសម្បត្តិស្មោះសានក៏រអ៊ូទៅប៉ាចង់សាងសង់ស្មោះសានឲ្យធំហើយប្រមូលស្មោះសានដូនតាដែរនៅម្នាក់មួយទឹះមកផ្ដំនៅទីនេះបាទនេះតទៅនឹងចាប់បាច់បញ្ញាប់បញ្ញាល់ទៅសម្បត្តិស្មោះសានទៀតមើលនឹងយកគួរធ្វើតាំងពីយូរហើយខ្ញុំយកស្របប៉ានប្រុសស្រីនាំគ្នាលើកដៃគ្រប់ត្រួតដែលចិត្តរីករាយអ្នកម៉ាក់គួននិងជីណាក៏យកស្របបបាត់នោះបានក៏ល្អណាស់ប៉ាមានស្មោះសានគ្រួសារនៅបានមើលថែងងាយតទៅគ្រប់គ្នាដូវវិញគ្នាសម្អាតតម្រាំដូវវិញយើងគឺ10ឆ្នាំទៀតឯណោះប៉ាក៏គិតថាល្អដូចគ្នាប៉ាគួនញញឹមប៉ាបានលើកថាអ៊ំធំនិងអ៊ំស្រីនៅមានពូទី3នឹងមានថ្លៃបោះបួយសួរយាយទួតទាំងពីរពួកគាត់ក៏ព្រមឲ្យយើងដូរស្មោះសានទៅលើនេះប៉ាចង់បោះបួយសួរតាទួតមើលសង្ឃឹមថាគាត់យល់ព្រមហាវើស្ដាប់ហើយក៏អត់មានមៀងមិនបានទឹកងាកទៅសួរជីណាដែលកាចង់ដឹងយាយទួតទាំងពីរតាទួតមានភេទយា2ទៅខ្ញុំមានយាយទួត2បងស្រីនិយាយជាមួយអ្នកណាខ្ញុំចូលចិត្តនិយាយម្នាក់ឯងមិនបានទៅយ៉ាងម៉េចកុំមករវល់នឹងខ្ញុំហាវើស្មានមិនដល់តាទួតរបស់នាងមានបន់មិនល្មមទេគាត់មានបន់ច្រើនតែនឿយកូនចាស់ដោយពួកយើងត្រូវទៅរហ័សសម្អាតស្មោះសែនសោកសោកនាងក៏នឹកអ្វីបានទើបងាកទៅសម្លឹងហាវើគាត់អីទៀតហើយជីណាឃើញប្អូនប្រុសប្អូនស្រីនៅពុកម្ដាយកំពុងប្រកែកគ្នារឿងសាងសង់ស្មោះសែនរបស់គ្រួសារដោយចិត្តរីករាយនិងមិនបានចាប់អារម្មណ៍នាងទៅខ្សាប់ហាហាវើតិចតិចបបបួយហើយតាទួតប្រកាសខ្លួនខ្ញុំនឹងឃើញគាត់ឬអត់អ្នកកំឡោះរីកិនគួរតែឃើញចំណាយនេះធ្វើនាងសប្បាយចិត្តលេឡំរំភើបបើលើកឃើញតាទួតប្រាប់ខ្ញុំផងបានជីណារំភើបណាស់បើមិនដសារលើឡានពេលនេះមានសមាជិកគ្រួសារនាងនឹងទេស្ដាយសប្បាយចិត្តទៅហើយវិសេសមែនទែនដែលមានកម្មទេពជាបពពួកមិនប្រកាសទេនាងអាចឆក់ឱកាសនោះអង្វរតាទួតបន្តិចក៏បានកូនចៃត្រកោគួនឈរនៅមុខភ្នៅតាទួតដែលមានលោកតាដែលជាកូនប្រុសច្បងឈរនៅខាងមុខកូនចៅទាំងអស់ឈរតម្រង់ជួរនៅខាងក្រោយដល់ការគោរពដើម្បីសុំយោបល់ពីតាទួតការរើស្មោះសានជារឿងធំទៅលោកតាចាំបាច់ត្រូវសួរឪពុកដែរលះចាកទៅហើយជាមុនសិនកូនចៅចំណន់ក្រោយឈរពីមុខស្មោះសានតាទួតដល់ការគោរពស្ដាប់លោកតារៀបការប្រាប់តាទួតមុននឹងយកបួយមកបង្វល់ជុំវិញធូក3ដងហើយបោះទៅលើដីផ្កាប់មុខបោះ3ដងនៅតែផ្កាប់មុខទាំង3ដងដែលមានន័យថាមិនយល់ស្របប៉ះយើងនឹងសង
ស្មោះសាន់ត្រកូលឲ្យស្អាតរកហងសើល្អល្អកូនចាស់នឹងមិនចាំបាច់រត់ទៅនេះទៅនោះមិនបាច់ដូរវិញគ្នាទៀតរាល់ឆ្នាំយើងនៅបានទៅជុំគ្នាប៉ានឹងបានជួបមុខកូនចាស់ទាំងអស់ម៉ាក់ធំនិងម៉ាក់តូចក៏បាននៅកំដរប៉ាក៏ក្តៅជាងមុននៅមានចំណៃល្អល្អជាច្រើនទៀតលោកតាព្យាយាមបញ្ចប់បញ្ចូលអ្នកដែរលាចាក់ទៅហើយសង្ឃឹមថាគាត់ដូរចិត្តយកព្រមឲ្យរើស្មោះសានតែផ្កាប់មុខហើយផ្កាប់ទៀតកន្លះម៉ោងកន្លងផុតទៅក៏នៅតែផ្កាប់នៅក្នុងពេលដែលវាបាត់នេះហើយកុំថាឡើយតែផ្កាសូមបីផ្កាក៏ប្រហែលមិនបានកូនចៅគ្រប់គ្នាសិតទៅនឿយចិត្តទឹកមុខមានទុករួមផ្សំនឹងការហត់នឿយដោយសារប្រញាប់មកសម្អាតស្មោះសានធ្វើគ្រប់គ្នាល្ងើរហូតដល់គ្មានចិត្តថ្លាមធ្វើអ្វីទៀតហាវ៉ាត់ដែលឈរនៅឆ្វេងដៃបរិជ្ជរាជាម្ចាស់ស្មោះសានមួយនេះនិងជាតាទូតរបស់ជីណាមានសក់ស្កូវពេញក្បាលទុកពុកមាត់សវែងចិញ្ចាមសក្រាស់កែភ្នែកមើលពលឺភ្លេចភ្លេចទៀបជាងគេប្រហែលមួយចំអាមតែរាងកាយរឹងមាំលើកដៃទាំងពីរអប់ទ្រូងទឹកមុខសម្ដែងពីភាពរឹងមែននេះគ្រប់គ្នាមានអ្នកប៉ុណ្ណាគេក៏មានអ្នកប៉ុណ្ណេះគ្រប់គ្នាក្រាញ់នានាគេក៏ក្រាញ់នានាដូចគ្នាតាទូតតបយកព្រមទៅហាវ៉ាត់បញ្ចុះបញ្ចូលអ្នកកំឡោះឯងមិនយល់ខ្ញុំគិតច្បាស់ហើយមានតែរឿងនេះដែរឲ្យมันបានព្រោះបើឲ្យហើយខ្ញុំគ្មានថ្ងៃនៅបានស្ងប់សុខទៀតទេភរិយាគឺជាអ្នកដាតាទូតរួមជួតជាមួយពេលមានជីវិតក៏សម្បានជាមួយមិនពេលស្លាប់មិនព្រមសម្បានជាមួយបញ្ហាវិន័យត្រង់នេះហើយពេលមានជីវិតខ្ញុំធ្វើអីមិនបានស្លាប់ហើយខ្ញុំក៏ចង់រកសេចក្តីសុខអ្នកកំឡោះគំគិតថាមានប្រពន្ធពីរហើយមានក្តីសុខនោះជាចាំមកចាប់ផ្ដើមនៃយោសពអាក្រក់ពេលនៅរស់មានប្រពន្ធពីរគិតតិចគិតច្រើនតែរឿងគ្មានបានការបន្តិចថានេះមិនយុត្តិធម៌នោះមិនយុត្តិធម៌ខ្លះគ្រាន់តែបញ្ចុះបញ្ចោមិនឲ្យពួកនាងឆ្លួតគ្នាជីវិតរបស់ខ្ញុំក៏អស់ពេកកណ្ដាលទៅហើយសំណាងល្អដែលស្មោះសានមិនបាននៅជាមួយគ្នាទាំងបីមិនចឹងខ្ញុំប្រហែលជាគ្មានថ្ងៃនៅបានស្ងប់សុខហាវើតមើលមុខដាច់ខាតរបស់បរិជ្ជរាមុននឹងងាកទៅមើលមុខជីណាដែលមានទឹកមុខអន្តរសាមិនដែរប្របាក់នេះដូច្នេះហើយទោះយ៉ាងណាក៏តាទូតនាងមិនចូលព្រមជីណាភាំងស្មានមកដល់ថាមូលហេតុដែលតាទូតមិនចូលព្រមគឺក្រែងភេយាទាំងពីរឆ្លួតគ្នារហូតដល់ត្រជាគ្មានភាពស្ងប់សុខនាងមានអារម្មណ៍ទឹកសាយទឹកយំមិនចាញ់បើអាចទៅរួចនាងចង់ជួយតាទូតតានាងមើលមិនឃើញគាត់បានតែឲ្យហាវើតជួយលោកជាកម្មតេប្រឹងវិធីបន្តិចតែនាងមិនថប់លើទៅរឿងយ៉ាងម៉េចថាមន្ត្រីស្មោះត្រង់តែងតែសម្រេចចិត្តរឿងផ្ទះរបស់ច្បាយមិនបានទេហើយរឿងក្នុងផ្ទះនាងមិនបានស្ថិតនៅក្រោមការទទួលខុសត្រូវរបស់ខ្ញុំដែរពេលគេនិយាយបែបនេះជាណាដែលចង់និយាយបន្តក៏បានតែលេបពាក្យដែលចាប់ត្រង់បបោមាត់យ៉ាងលំបាកនៅឈូអន្តេសានៅក្បែរឯងជាកម្មតេហាវើតភាំងមុននឹងងាកទៅប្រសាទប្រទេសនឹងខ្សែភ្នែកសង្ស័យរបស់បរិជ្ជរាញើកំផុសពេញមុខដោយទប់មិនបានកែភ្នែកមុតស្រួចរបស់បរិជ្ជរាជ្រឹមតូចអ្នកកំឡោះឯនេះមិនអន់ទេអាងខ្លួនជាកម្មតេមកបោកចៅទូតខ្ញុំខូចចំណាប់មិនស្មានថាខ្មោចមានផែនការបែបនេះទុកសម្រាប់ញ៉ែស្រីបានសោះល្បិចជ្រឹងមែនមិនមែនទេតាទូតយកច្រឡំហើយខ្ញុំមានអារម្មណ៍មាននិស្ស័យជាមួយឯងចៅទូតខ្ញុំម្នាក់នេះទាំងស្អាតទាំងជាក្មេងល្អគួរស្ដាយដែលមនុស្សនឹងខ្មោចមិនអាចរួមដំណើរជាមួយគ្នាបានមិនអញ្ចឹងខ្ញុំចង់លើកចៅទូតឲ្យឯងមែនទេឯងចូលចិត្តចៅទូតខ្ញុំមែនទេខ្ញុំឯងមិនបាត់បាច់បាំងខ្ញុំមើលចិត្តឯងធ្លុះឯងចូលចិត្តចៅទូតខ្ញុំមិនអន់ទេឯងនេះភ្នែកមុតណាស់អើយគួរធុញមែនទេពួកគេចង់បោះប្រមាថដងទៀតមិនព្រមគឺមិនព្រមហើយប្រះជារីនៅតែរឹងម្នាក់ហាវើតបានតែខំញញឹមចំណាជីណាបាយជាចង់ជុំសំអាតស្មោះ30ឆ្នាំក្រោយប្រហែលជាត្រូវនឿយនិងរញ៉េរញ៉ៃបន្តហើយវ៉ាយយឺតពេលហើយនរណាប្រាប់ឲ្យនេះមិនព្រមភ្នាក់គឺមកពីលោកនឹងមកពីលោកនឹងហើយមិនមិនដាស់ខ្ញុំជាកម្មតេមហើយនៅត្រូវដាស់នាងឲ្យក្រោកពីដេកដែរឬចាប់ទឹកខ្ញុំជានិលកាត់រួចឬយ៉ាងម៉េចអ្នកកំឡោះហោះមើលជីណាដែលរត់ទៅនោះមកនេះហាក់ដូចភ្លើងឆេះគូតយកនេះធ្វើនោះហាក់ដូចខ្លួនឯងមានក្បាប3ដៃ6មិនចាំបាច់ខ្លាច់ Michael កំពុងចាំនាងហើយតែជាគឺគ្មានមកយាតតាមទឹកខ្ញុំទៅភ្នាក់ថ្មនេះទៀតហិចណាស់ត្រូវឲ្យគេចាំកន្លះម៉ោងដែរ
នាងក្របំរត់ទៅបន្ទប់ទឹកងូតទឹកដល់ថ្មញរួចហើយក៏ចេញមកវិញបើគេស្រឡាញ់នាងមែនគេមិនស្អប់ខ្ពើមទេបាត់ត្រូវចាំនាងកន្លះម៉ោងទៀតហាវើក៏វិក្បាលស្រីម្នាក់នេះចូលចិត្តក្រាបមុនពើងពេលមានស្នេហាក៏គិតច្រើនដល់ដំណាក់កាលហួសហេតុនឹងគ្រប់ពេលដែលរំភើគឺតែងតែកាត់រឿងតើតែគិតមិនតាន់បាត់អីផងក៏ឃើញនាងជពប់ជើងនឹងម៉ាស៊ីនបងធូលីអេជាណែស្រាយពេលចិត្តដួលផ្កាប់មុខតែក៏មានអារម្មណ៍ថាដូចមានកម្លាំងអ្វីមួយយ៉ាងអោកសាបនាងក្រមុំឈ្ងោកមើលរាងកាយរបស់ខ្លួនឯងដែលត្រូវអោកសាបដាក់ដល់រឿងមុំហាវើតនាងងើបមុខមើលគេដល់ការភ្ជាប់ផ្អើតើប៉ះនឹងមុខគេដាក់អោនមកល្មើមនេះលោកប៉ះខ្លួនខ្ញុំបានឬខ្ញុំធ្វើអន្តរមជ្ឈិកម្លាំងសមាធិចាប់នាងឲ្យចាប់ប៉ុណ្ណោះតែមិនបានយូរទេជាណែងាប់ឈោតែរំកិលតឹងឲ្យខ្លួនប្រាណរបស់គេដល់ការចង់ដឹងតែក៏ត្រូវអស់សង្ឃឹមពេលឃើញថាដៃខ្លួនឯងទំលុះរាងកាយរបស់គេហើយពេលដែលហាក់ហើតអោបនាងឲ្យអារម្មណ៍ដូចមានភាពកក់ក្ដៅអោបកសាបរាងកាយនាងខ្ញុំចង់ប៉ះខ្លួនលើកឲ្យបានដល់ហើយនាងនិយាយតាមការគិតហាវើតនៅស្ងៀមកែភ្នែកជាពលរំភើបមុននឹងធ្វើឲ្យវាខ្លាចជាធម្មតាវិញយ៉ាងលឿននាងចង់ប៉ះខ្លួនខ្ញុំឬមែនបើលើកជាមនុស្សគឺប្រហែលជាល្អចុះពេលនេះមិនល្អឬចាំបាច់វាមិនងាយស្រួលនឹងណានៅទីសាធារណៈនិយាយគ្នាមិនបានត្រូវបន្លំធ្វើជានិយាយទូរស័ព្ទបើខ្ញុំអាចដើរអោបដៃលោកទៅញ៉ាំបាយមើលកូនសັບភិញបានប្រហែលវិសេសហើយពេលនាងនិយាយប្រយោគទាំងនេះរឹកពីមិនទៅប្រកាសប្រជានិងមិនដឹងខ្យល់អីព្រោះពួកគេនៅជាមួយគ្នារាល់ថ្ងៃទៅហាវត់ខ្លាចជាមិត្តជិតស្និទ្ធរបស់នាងពួកគេដេកនិយាយគ្នាទល់ភ្លឺជាញឹកញាប់និយាយពីអារម្មណ៍នៅក្នុងចិត្តសឹមត្រូវមានហាវត់នាងក៏មានក្តីសោកនាងចង់មានគេនៅកំដៅពេញមួយជីវិតគេជាកម្មទេពថ្ងៃមួយគេអាចចាក់ចេញទៅនាងមានអារម្មណ៍បែបនោះបើគេបាត់ខ្លួននាងច្បាស់ជាតាមរកមិនឃើញដូច្នេះហើយទើបចង់ឲ្យគេមានសាច់ឈាមដូចមនុស្សឲ្យនាងបានប៉ះបានចាប់នឹងតាមរកឃើញជ័យណាមិនដឹងទេថាពេលនេះនិយាយប្រយោគនេះហាវើតមានអារម្មណ៍កក់ក្ដៅប៉ុណ្ណាបើគេមិនមែនជាវិញ្ញាណតែជាមនុស្សធម្មតាគេក៏ចង់ប៉ះនាងបានចង់អោបនាងចង់ស្រូបយកចំហាយកក់ក្ដៅរបស់នាងតែគេឲ្យអ្វីទាំងនេះដល់នាងមិនបានធ្វើបានត្រឹមតែនៅក្បែរនឹងជាអង្គរកាពីនាងប៉ុណ្ណោះគ្រប់ពេលឃើញនាងនៅក្នុងរង្វង់ដែលប្រាប់ផ្សេងគេមានអារម្មណ៍ទាំងសោកសៅនិងឈឺចាប់តែបែរជាមិនអាចទប់ចិត្តដែលស្រឡាញ់នាងដែលកាន់តែកាន់ឡើងជារៀងរាល់ថ្ងៃកំពុងជាចាត់ចាប់បានប្រិមត្តជាទីស្រឡាញ់រងចាំតាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ